សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាទីបំផុតបទចម្រៀងពី សុភ័ក្រ កុសុមា ចេញហើយផ្លាយភ្នែកណាស់សោយហៀរទឹកមាត់តែម្ដងដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងបទថ្មីរបស់សញ្ញា សុភ័ក្រ កុសុមា ពេលនេះបានចេញចាជាអឹមវីហើយសូមប្រិយមិត្តជួយចុច Subscribe និង Like ដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងអត្ថបទនេះ ជាការពុតណាដោយដែលប្រិយមិត្តបានជ្រើសមកហើយកាលពីថ្ងៃទី4ខែមករាឆ្នាំ2022កន្លងទៅកញ្ញាសុភ័ក្រកុសុមាបានរំចាភើបខ្លាំងពេករហូតដល់ថ្នាក់ស្រុកទឹកភ្នែកក្រោយក្រុមមិត្តភ័ក្រជាច្រើនបាននាំគ្នារៀបចំកម្មវិធីចាខួបកំណត់ឲ្យធ្វើការសប្រាយតាំងពីមុខផ្ទះរហូតដល់បរិយដែលមានការសម្ដែងបែបរួមឆៃយ៉ាំឡើងផ្អល់ពេញនឹងតែម្ដង ព្រោះតែឃើញក៏រំភើបចំនួនដែរនៅមិនទាន់អស់ទេក្នុងថ្ងៃខួបកំណើតផ្ទាល់នោះនាងក៏បានមានកាដូពិសេសមួយសម្រាប់ចាជាកាដូដល់ប្រិយមិត្តរបស់ខ្លួនដែលមានបទចម្រៀងមួយបទជូនដល់អ្នកគាំទ្រដាក់ឡើងមកអស់ដៃតែម្ដងដែលពេលនេះនាងបានបង្ហាញពីវីដេអូធីសឺឲ្យបទចម្រៀងអឹមវីបទវាតែប៉ុណ្ណឹងពេញហើយនឹងបញ្ចេញនៅពេលឆាប់ៗនេះ ដែលគ្រាន់តែបានឃើញធីសឺសោះគឺធ្វើឲ្យមហាជនជាច្រើនអ្នកមានការចាប់អារម្មណ៍យ៉ាងខ្លាំងបាត់ទៅហើយរហូតមានការសៀចែករំលែកតៗគ្នាជាហូហែទៀតផងក្នុងនោះដែរនាងក៏បានរៀបរាប់ពាក្យប៉ុន្មានម៉ាត់នេះថាខួបខ្លួនឯងមែនតែនាងខ្ញុំត្រៀមកាដូសម្រាប់ហ្វេនៗដែលរងចាំបត់ថ្មីរបស់នាងខ្ញុំអឹមវីនេះចាយលុយតិចទេព្រោះមិត្តខ្ញុំគឺជាអ្នកសម្ដែងទាំងអស់ ដោយឡែកទៀតសតលោកម្ដងថ្ងៃទី12ខែមករាឆ្នាំ2022នេះគឺដោយការសន្យាមែនកញ្ញាសុភ័ក្រកុសុមាបានធ្វើការបញ្ចេញ full MV បទចម្រៀងថ្មីរបស់ខ្លួនដែលមានចំណងជើងថាវាតែប៉ុណ្ណឹងហើយពុតជាពិរោះខ្លាំងណាស់ជាពិសេសគឺប្លែកភ្នែកតែម្ដងឃើញហើយអ្នកណាដែលថាមិនអស់សំណើចគឺហៀរទឹកមាត់ហើយសើចជាមួយនឹងបទចម្រៀងរបស់កញ្ញាសុភ័ក្រកុសុមាជាពិសេសការសម្ដែង MV គឺមើលទៅពិតជាកំផ្លុកកំផ្លែងបែបចាបញ្ញាអារម្មណ៍ក៏ដូចជាបែបធ្វើឲ្យអ្នកដែលកាត់ទុកអស់ទុកកង្វល់ត្រឹមស្ដាប់បទចម្រៀងមួយបទនេះតែម្ដងអ្នកចានប្រិយមិត្តទាំងអស់ពិតជាដឹងហើយថាកញ្ញាសុភ័ក្រកុសុមាគឺជាវិធីការនីដល់បុកកែខាងវោហាសាស្រាប់ចាក់ទឹកមិនលេចដល់និពន្ធបទចម្រៀងក៏ដូចជាថតបទចម្រៀងមួយនេះវិញគឺនៅតែចាក់ទឹកមិនលេចដដែលគឺមើលអំវិបត្តិនេះហើយនោះ អ្នកមានទុកកង្វល់ប្រពន្ធណាក៏ទុកមួយឡែកសិនដែរគឺមកសាច់សុភ័ក្រកុសុមាសិនចានេះគឺជារូបភាពក្នុងបទចម្រៀង MV របស់សុភ័ក្រកុសុមាដែលមានអន្តន័យថាវាតែប៉ុណ្ណឹងគឺមើលទៅពិតជាកំផ្លុកកំផ្លែងនិងគួរឲ្យចង់ទស្សនាគួរឲ្យចង់ស្ដាប់ខ្លាំងណាស់ចានេះឆ្នាំតបទព័ត៌មានមួយនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សូមអរគុណនិងសូមគោរពលា